ជំរាបសួរក៏ដូចជាសួស្តីទៅកាន់អ្នកមើលទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំបាទ Fuya Anime ខ្ញុំបាទមកសម្រាប់រឿង Saitama vs Goku ដែលជាភាគទី3នៃភាពបន្តអ្នកគ្នាហើយសម្រាប់អ្នកដែលគាត់ទៅមកថ្មីអ្នកទាំងអស់គ្នាមិនទាន់បានមើលជាមួយនឹងភាគមុនទេអ្នកទាំងអស់គ្នាក៏អាចទៅមើលបានជាមួយនឹងភាគមុនដែលខ្ញុំបានសម្រាប់រួចហើយតោះឥឡូវកុំឲ្យខាតពេលវេលាយូរអ្នកគ្នាតោះចូលទៅកាន់វីដេអូរបស់យើងរបស់បាទ Let's go តោះសេរឿងការភាគមុនបន្ទាប់ពី Saitama ជាមួយនឹង Goku របស់យើងពួកគេនឹងគឺថាបានវាយគ្នាគឺពិតជាថាព្រៃផ្សៃតែមែនទែនហើយបន្ទាប់មកគឺថាពួកគេក៏បាននាំគ្នាហោះឡើងទៅខាងលើចេញទៅក្រៅភពដើម្បីធ្វើការប្រកួតគ្នានៅក្រៅភពចឹងទៅដោយពេលមកនេះគឺថា Saitama ជាមួយនឹង Goku របស់យើងក៏ពួកគេក៏បានបង្កើនជាមួយនឹងការប្រយុទ្ធគ្នារបស់គេមើលទៅគឺថាពិតជាសាហាវខ្លាំងមែនទែនបាទនិយាយទៅការប្រកួតរបស់ពួកគេទាំងពីរនាក់គឺអាចឈានទៅដល់កម្រិតកម្ពូលដែលពួកគេទាំងពីរនាក់គឺពិតជាមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងមែនទែនជាមួយនឹងការប្រកួតមួយនេះហើយបើយើងរែកទៅមើលទឹកមុខរបស់ Saitama របស់យើងវិញមុខមាត់របស់គេមកគឺថាពិតជាកាញ់មែនទែនអ្នកគ្នាដែលមុខមាត់របស់គេគឺថាពោពេញដោយកំហឹងអាចនិយាយបានថាឈុតកន្លែងនេះផងដែរគឺថាមានកន្លែងអីដែលខ្ញុំត្រូវនិយាយច្រើនទេអ្នកគ្នាគឺជាឈុត action វាយគ្នាសតហ្មងទៅដល់ពេលអញ្ចឹងខ្ញុំគឺថាដាក់សាច់រឿងអ្នកគ្នាមើលពេញហ្មងទៅអ្នកគ្នាជឿកាត់ច្រើនណាស់ ហើយបន្ទាប់ពីពួកគេទាំងពីរនាក់នៅតាមបន្ទប់វាយគ្នាសុកសុកក៏ស្រាប់តែដល់កន្លែងមួយដែលពួកគេទាំងពីរនាក់ក៏ថាបានបដូរកណ្ដាប់ដៃគ្នាម្នាក់ម្ដៃទៅវិញទៅមកដល់វាមើលទៅគឺថាពិតជាសារមែនទែនដែលយើងគ្រាន់តែមើលទៅកាន់សមត្ថភាពរបស់ពួកគេទាំងពីរនាក់ដល់ថ្នាក់ចក្របាលនេះក៏បានបែកខ្ទេចខ្ទីបាត់ទៅហើយជាមួយនឹងសម្លេងការប្រកួតរបស់ពួកគេនេះគឺថាបានលឺទៅដល់មីគីតាដែលគេនឹងខាងក្រោមទេក៏ប៉ុន្តែគឺថាលឺទៅដល់គេចឹងទៅដល់វាមើលទៅគឺថាពិតជាសារមែនទែនហើយចំណែកឯលោកគ្រូកៃអូរបស់យើងវិញនៅពេលដែលគេក៏បានលឺបែបនេះហើយគាត់ក៏បាននិយាយថានេះគឺជាការប្រកួតមួយដ៏អស្ចារ្យដែលពួកគេទាំងអស់គ្នាគឺថាមិនដែលបានឃើញកាលពីមុនមកទេហើយបន្ទាប់មកសេរឿងរបស់យើងក៏បានកាត់មកខាង Saitama ជាមួយនឹង Goku របស់យើងវិញដោយស្រុកពេលដែរគឺថាពួកគេក៏បានប្រឈមមុខដាក់គ្នាមើលទៅភ្នែករបស់គេគឺថាពិតជាកាច់ខ្លាំងមែនទែនណាគ្នាដែល Saitama របស់យើងហ្នឹងគាត់ក៏បាននិយាយទៅសារអំពីសមត្ថភាពរបស់ Bro Goku របស់យើងខ្លាំងមែនទែនហើយគាត់បាននិយាយថាថ្ងៃនេះផងដែរគាត់ហ្នឹងគឺពិតជាអរគុណនិងឲ្យទៅសារជាមួយសមត្ថភាពរបស់ដៃគូគូប្រកួតរបស់គាត់ចឹងទៅហើយថ្ងៃនេះផងដែរគាត់ពិតជាមានអារម្មណ៍ថារំភើបខ្លាំងមែនទែនដែលបានប៉ះដៃគូខ្លាំងដូចជា Goku របស់យើងចឹងហើយគេហ្នឹងក៏មិនធ្វើឲ្យ Goku របស់យើងហ្នឹងខកបំណងដោយសារគេនោះទេតាមទៅមកក៏ស្រាប់តែសេរឿងរបស់យើងក៏បានកាត់មកខាងប្រឡាស់របស់យើងវិញដែលស្រុកពេលនេះគឺថាប្រឡាស់របស់យើងហ្នឹងគាត់គឺកំពុងតែធ្វើការការពារជាមួយនឹងអាដុំគូបដែលអាដុំគូបនេះផងដែរគឺជាដុំគូបមួយដែលអាចធ្វើឲ្យផែនដីរបស់យើងឬមួយក៏ចក្រវាឡរបស់យើងហ្នឹងមានទំនាញដែលអាចធ្វើឲ្យមនុស្សលោករស់នៅបានចឹងទៅតែពេលនេះប្រឡាស់របស់យើងក៏បាននិយាយថាបើសិនជាការប្រកួតរបស់ពួកគេទាំងពីរនេះនៅតែបន្តទៀតដូច្នេះគឺថាវានឹងអាចធ្វើការប៉ះពាល់ទៅដល់ដុំគូបរបស់គេដែលកំពុងតែធ្វើការការពារហ្នឹងបើសិនជាដុំគូបទាំង4នេះមានបញ្ហាអ្វីមួយគឺថាផែនដីរបស់យើងនឹងអាចធ្វើការចប់ចឹងទៅហើយខណៈពេលនេះក៏ស្រាប់តែសេរឿងរបស់យើងក៏បានកាត់មកខាងការប្រយុទ្ធគ្នារបស់ Goku ជាមួយនឹង Saitama របស់យើងបន្តទៀតហើយអ្នកគ្នាដោយស្រុកពេលនេះក៏យើងបានឃើញថា Saitama របស់យើងនឹងគាត់ក៏បានប្រើប្រាស់ជាមួយនឹង skill អំឡាទីរបស់គាត់គឺថាពិតជាលឿនណាស់មែនទែនគាត់ក៏បានហោះកលឹងជាមួយនឹងដុំថ្មនោះហោះទៅហោះមកហោះទៅហោះមកក៏បានធ្វើឲ្យ Goku របស់យើងនឹងគាត់គឺពិតជាមានអារម្មណ៍ថាឆ្ងល់ណាស់មែនទែនថាតើ Bro Saitama របស់យើងនឹងគាត់គឺចង់ធ្វើអ្វីបាត់ប្រកបហើយក៏ដល់ពេលនេះក៏ថាបានបង្កើតជាមួយនឹងធម្មពលខ្យល់គួចមួយនឹងកណ្ដាប់ដៃគឺថាពិតជាច្រើនមែនទែនអ្នកគ្នាដែលកណ្ដាប់ដៃរបស់គាត់នឹងគឺបានសម្ដៅទៅលើ Goku របស់យើងតែម្នាក់ទេក៏បានធ្វើឲ្យ Goku របស់យើងនឹងគេចិត្តឈួតហើយយើងគឺថាมันអាចរកជាមួយនឹងកណ្ដាប់ដៃនេះបានទេអ្នកគ្នាគឺថាពិតជាច្រើនណាស់មែនទែនកណ្ដាប់ 魔人ステージ。 尻尾だ。こいつにも尻尾がある。បន្ទាប់ពីកគូរបស់យើងហ្នឹងគាត់ក៏បានត្រូវជាមួយនឹងកណ្ដាប់ដៃចុងក្រោយរបស់ប្រូសៃតាម៉ារបស់យើងហើយដល់ស្រុបពេលដែរគឺថាបានធ្វើឲ្យកគូរបស់យើងហ្នឹងគាត់នឹងសមោសម័យទៅដល់ណាដល់ណីហើយណាគ្នាដល់គាត់គឺថាបានសមោសម័យទៅដល់លោកតារបស់គាត់ហ្នឹងដែលលោកតារបស់គាត់ហ្នឹងគឺថាបានមកដាស់តឿនឲ្យកគូរបស់យើងហ្នឹងគេនឹងក្រោបឡើងតស៊ូជាមួយនឹងដៃគូប្រកួតដែលគេចង់បានអញ្ចឹងទៅហើយបន្ថែមទៅនោះផងណាគឺលោកតារបស់គាត់ក៏បានលើកទឹកចិត្តទៅឲ្យកគូរបស់យើងហ្នឹងគេនឹងត្រូវតែខិតខំប្រឹងប្រែងហ្វឹកហាត់បន្ថែមទៀតបើសិនជាគេនឹងប្រកួតគ្នាជាមួយនឹងសៃតាម៉ាចប់ដោយសារតែគូប្រកួតរបស់គេហ្នឹងគឺគេហ្នឹងគឺជាកម្ពុជាមនុស្សហើយគេហ្នឹងគឺជាកម្ពុជា hero ម្នាក់ផងដែរបើសិនជាគេនៅតែបណ្ដោយបែបនេះទៀតគឺថាគេនឹងអាចចាញ់ទៅលើសៃតាម៉ារបស់យើងចឹងទៅហើយពេលហ្នឹងគឺថាបានលេចមុខជាមួយលោកគ្រូកៃអូរបស់យើងគាត់គឺថាបានមកធ្វើការដាស់តឿនទៅលើខូខូរបស់យើងផងដែរដែលគាត់ក៏បាននិយាយថាបើសិនជាខូខូរបស់យើងនៅតែបែបនេះទៀតគឺថាគេគឺមិនអាចយកឈ្នះទៅលើសៃតាម៉ារបស់យើងបានទេហើយគេហ្នឹងគឺត្រូវតែបង្កើនជាមួយនឹងកម្រិតជាមួយនឹងធម៌ពលរបស់គាត់ទៅមួយកម្រិតទៀតហើយនៅពេលដែលខូខូរបស់យើងហ្នឹងគឺក៏បានលើកបែបនេះហើយធ្វើឲ្យគេហ្នឹងគឺបានដាស់សតិអារម្មណ៍របស់គេឡើងវិញម្ដងទៀតហើយហើយក៏បានធ្វើឲ្យគេបង្កើនចំនួនធម៌ពលរបស់គាត់មួយកម្រិតទៀតហើយដែលកម្រិតនេះមកណាវាគឺជាទម្រង់មួយដែលអាចនិយាយបានថាក្បែរជាមួយនឹងអាទម្រង់ខ្លាំងគេរបស់គាត់ហើយហើយក៏បានធ្វើឲ្យសៃតាម៉ារបស់យើងហ្នឹងគាត់គឺថាពិតជាមានអារម្មណ៍ថាជុំជាមួយនឹងតងាប់ទៀតគឺថាពិតជាសើណាស់មែនតើអ្នកគ្នាដោយសារតែការពីមុនមកគឺថាជាធម្មតាអ្នកធម្មតាធម្មតាហ្នឹងវាយគ្នាជាមួយនឹងសៃតាម៉ារបស់យើងហ្នឹងគឺថាមិនអាចវាយដល់ថ្នាក់យូរបែបនេះទេនេះហើយគឺជាលើកទី1ដែលធ្វើឲ្យសៃតាម៉ារបស់យើងហ្នឹងគាត់គឺពិតជាមានអារម្មណ៍ថារំភើបផងអីផងហ្នឹងទៅដោយសារតែគាត់ហ្នឹងគឺថាបានប៉ះអ្នកខ្លាំងដូចជាខូខូរបស់យើងចឹងទៅ 賞金首。よし、いける。これで最後だ。よくわかんねえ。たった一日で一年分の修行ができる部屋が、パワーもスピードも回復力もすげえぜ。確かにおめえのレベルはさらに上がったかもしんねえけどな。 ហើយស្របពេលដែលពួកគេទាំងពីរនាក់នៅតាមបន្ទប់វាយគ្នាហ្នឹងគឺខូខូយើងហ្នឹងគាត់ក៏បាននិយាយទៅកាន់ប្រូសៃតាម៉ារបស់យើងថាគាត់ហ្នឹងគឺពិតជាមិននឹកស្មានថាគាត់ហ្នឹងគឺមានថ្ងៃនេះសោះដោយសារតែការពីមុនមកគាត់គឺមិនដែលនឹកស្មានថាអាចមានសកូប្រកួតមួយម្នាក់ដែលអាចធ្វើការប្រកួតជាមួយគេអាចប្រើប្រាស់ពេលវេលាគឺថាពិតជាយូរថាមែនទែនដូច្នេះគាត់ហ្នឹងគឺពិតជារីករាយជាមួយធម្មពលនឹងការប្រកួតរបស់ពួកគេនៅថ្ងៃនេះដែលគេហ្នឹងគឺអាចឈានទៅដល់កម្រិតកំពូលហើយគាត់ហ្នឹងគឺនឹងចងចាំសៃតាម៉ារបស់យើងទុកនៅក្នុងបេះដូងរបស់គាត់រាល់ការវាយគ្នារបស់ពួកគេទាំងពីរនាក់កន្លងមកគឺថាវាហ្នឹងគឺបានដិតដាមជាប់នៅក្នុងខួរក្បាលរបស់ខូខូយើងមិនទាន់ភ្លេចនោះទេពីព្រោះដោយសារតែមានតែសៃតាម៉ាទេជាដៃគូប្រកួតដ៏អស្ចារ្យសម្រាប់គាត់នៅក្នុងឆាកជីវិតរបស់គាត់មួយនេះដូច្នេះគាត់គឺនឹងមិនធ្វើឲ្យសៃតាម៉ាយើងហ្នឹងខកអំណងដោយសារគាត់នោះទេហើយនៅពេលដែលពួកគេគឺថាបាននិយាយចប់ដោយស្រុកពេលដែរគឺថាខូខូយើងក៏បាត់បាញ់ជាមួយនឹងអាទម្រង់ Super Saiyan Blue កៅកែរបស់គាត់ដាក់ទៅលើប្រូសៃតាម៉ាមួយទៀត なんだかワクワクしてきやがった。たった一日で一年分の修行ができる部屋が。そう言うな。修行にいい場所を知ってんだ。修行にいい場所を知ってんだ。បន្ទាប់ពីពួកគេទាំងពីរនាក់ក៏ថាបានវាយគ្នាទម្លាក់លើអាកាសចំខាងក្រោមហើយដល់ស្រុកពេលដែរក៏យើងបានឃើញថាសៃតាម៉ារបស់យើងហ្នឹងគាត់ក៏ថាបានដេកក្បាក់បាត់ទៅហើយបាទហើយចំណែកខូខូរបស់យើងវិញគាត់ក៏បានធ្លាក់ទៅលើអាកាសមកដូចគ្នាដែលយើងបានឃើញថាខូខូរបស់យើងហ្នឹងគាត់គឺថាពិតជាបើកភ្នែកចង់រួចទេចំណែកសៃតាម៉ារបស់យើងវិញគាត់ក៏បានសម្លាប់បាត់បង់ស្មារតីបាត់ទៅហើយហើយគាត់ក៏បាននិយាយថាគាត់ហ្នឹងគឺពិតជាចាញ់ទៅលើសៃតាម៉ារបស់យើងបាត់ទៅហើយបាទដោយសារតែសៃតាម៉ារបស់យើងហ្នឹងគាត់គឺថាបានវាយធ្វើឲ្យខូខូរបស់យើងហ្នឹងគេមិនអាចក្រោកឡើងមកតស៊ូជាមួយនឹងគាត់បានទៀតទេក៏ទៅឈុតកន្លែងនេះផងដែរគឺថាអ្នកនិពន្ធរបស់យើងហ្នឹងគាត់គឺមិនចង់ឲ្យតួអង្គមួយណាចាញ់ទៅលើតួអង្គមួយណាទេអ្នកគ្នាដោយសារតែពួកគេហ្នឹងសុទ្ធតែជាកំពូល hero នៅក្នុងរឿងពីរផ្សេងគ្នាទេដូច្នេះគឺថាអ្នកនិពន្ធរបស់យើងហ្នឹងគាត់គឺបាននិពន្ធឲ្យតួអង្គទាំងពីរហ្នឹងគឺពួកគេហ្នឹងប្រយុទ្ធគ្នាឲ្យស្មើគ្នាហ្មងទៅអ្នកគ្នាព្រោះដោយសារតែពួកគេហ្នឹងបានស្លាប់ទាំងពីរនាក់អញ្ចឹងហើយនៅពេលដែលខូខូយើងហ្នឹងគាត់ក៏បានបិទភ្នែកហើយក៏បានឃើញក្បាលណាគេក្បាលតងល់តងល់ឲ្យក្បាលមកមើលគេហើយបន្ទាប់មកគឺថាលិចមុខជាមួយនឹងសៃលីមហើយគាត់ហ្នឹងគឺថាបានប្រគល់ជាមួយនឹងអាថ្នាំទឹកមួយហ្នឹងទៅឲ្យគូយើងឲ្យគេហ្នឹងញ៉ាំចឹងទៅដើម្បីធ្វើឲ្យគេហ្នឹងបង្កើតជាមួយធម៌ពលរបស់គេឡើងមកដូចដើមវិញចឹងខូគូយើងហ្នឹងគាត់ក៏បានក្របឡើងមកហើយគាត់ក៏បានសួរទៅកាន់សៃលីមរបស់យើងថាតើនៅពេលនេះថាសើគេហ្នឹងក៏បានឃើញជាមួយនឹងសៃតាម៉ារបស់យើងអត់សៃលីមរបស់យើងគាត់ក៏បានថាហ្នឹងមែនហ្នឹងមែនម្នាក់ហ្នឹងឈ្មោះសៃតាម៉ាហើយបន្ទាប់មកខូគូយើងគេក៏បានថាហ្នឹងហើយឈ្មោះសៃតាម៉ាហើយក៏បានធ្វើឲ្យសៃលីមរបស់យើងហ្នឹងគាត់ក៏បានប្រគល់ជាមួយអាថ្នាំរបស់គេហ្នឹងទៅឲ្យសៃតាម៉ារបស់យើងមកគ្របផងដែរដើម្បីធ្វើឲ្យគេហ្នឹងក្របឡើងមកវិញចឹងទៅហើយនៅពេលដែលសៃតាម៉ារបស់យើងគេក៏បានក្របឡើងវិញហើយគាត់ក៏បានអរគុណទៅកាន់សៃលីមរបស់យើងដែលគេហ្នឹងបានប្រគល់ជាមួយអាថ្នាំរបស់គេឲ្យទៅកាន់គាត់អញ្ចឹងហើយបន្ទាប់មកក៏ពួកគេទាំងពីរហ្នឹងក៏បាននិយាយទៅសារអំពីសមត្ថភាពគ្នាទៅវិញទៅមកទៅវិញទៅមកចឹងទៅហើយនៅខណៈពេលដែលពួកគេកំពុងតែធ្វើការនិយាយសរសើរសមត្ថភាពគ្នាហ្នឹងក៏ស្រាប់តែលោកគ្រូកៃអូរបស់យើងហ្នឹងគាត់ក៏បានតាក់ទងមកកាន់គោគ្រូរបស់យើងថានៅពេលបងដែរគឺថាផែនដីចាប់ផ្ដើមមានបញ្ហាហើយដោយសារតែពួកគេទាំងពីរនាក់ប្រយុទ្ធគ្នាមិញហ្នឹងក៏បាត់បាត់ជាមួយនឹងអាដុំគប់នោះអាដុំគប់ហ្នឹងដែរវាក៏បានរត់ចេញពីកន្លែងដែលប្រឡាស់របស់យើងហ្នឹងគាត់ក៏បានការពីចឹងទៅដូច្នេះគឺថាចង់ឲ្យពួកគេទាំងពីរនាក់ឈប់វាយគ្នាទៅហើយឲ្យពួកគេចេញធ្វើការការពារផែនដីរបស់យើងវិញចឹងទៅហើយបន្ទាប់មកលោកគ្រូកៃអូរបស់យើងគាត់ក៏បាននិយាយថាតំបន់ដែលគេត្រូវការទៅហ្នឹងគឺជាតំបន់តកហើយចំណែកឯសៃតាម៉ារបស់យើងវិញគាត់ក៏បាននិយាយថាតំបន់តកនៅឯណាទៅគាត់មិនស្គាល់ទេដូច្នេះគឺខគូយើងគាត់ក៏បាននិយាយថាមិនបាច់ខ្វល់ច្រើនទេប្រូប្រូឯងគ្រាន់តែយកដៃប៉ះមកលើខ្លួនខ្ញុំមកនេះហើយពួកគេទាំងពីរនេះក៏បាន teleport ខ្លួនរបស់គេទៅកាន់កន្លែងតំបន់តកនោះ ベジータベジータ最後グーか ហើយនៅពេលដែលសៃតាម៉ាជាមួយនឹងខូគូយើងហ្នឹងគាត់ក៏បានទៅដល់គោលដៅនឹងហើយក៏ស្រាប់តែគេហ្នឹងក៏បានឃើញជាមួយនឹងវីគីតារបស់យើងហ្នឹងគាត់គឺកំពុងតែស្ថិតនៅកន្លែងមួយដែលកន្លែងមួយហ្នឹងដែរគឺថាឃើញជាមួយនឹងរង្វង់ខ្មៅខ្មៅហើយក៏មានភ្នែកពណ៌ក្រហមនៅក្នុងហ្នឹងផងដែរអាចនិយាយបានថាចាប់ពីពេលទៅគឺថាសាច់រឿងរបស់យើងគឺថាកាន់តែល្អមើលបន្ថែមទៀតហើយពីព្រោះស្រាប់តែមានតួអង្គថ្មីថ្មីចូលមកច្រើនណាស់មែនទែនអ្នកគ្នាមានទាំងដហុកមានទាំងប្រឡាស់មិនមែនអីចូលមកអូច្រើនណាស់មែនទែនគឺថាល្អមើលល្អមើលបងបើសិនអ្នកគ្នាពេញចិត្តជាមួយនឹងការសម្ដែងរបស់ខ្ញុំអ្នកគ្នាកុំភ្លេចទៅការចុច like ក៏ដូចជា subscribe ខ្ញុំបាទម្នាក់មួយផងបាទអ្នកគ្នាដោយនៅពេលនេះផងដែរខ្ញុំបាទ Fuya Anime ខ្ញុំបាទសូមជម្រាបលា bye bye.